ជួបគ្នាសាជាថ្មីម្ដងទៀតហើយនៅវគ្គទី5ការឆ្លើយតបជាមួយនឹងក្រុម LDP គណៈទាំងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមចម្រើនពរញាតិញោមពុកម៉ែបងប្អូនទាំងអស់នៅតាមបណ្ដាញសង្គម Facebook ជាទីស្រឡាញ់រាប់អានហើយជាពិសេសសូមធ្វើសេចក្តីស្រឡាញ់រាប់អានដល់ជាជ្រៅដល់បងប្អូនក្រុម LDP ដែលគាត់បានគ្រប់គ្រងនៅទស្សនៈរបស់គណៈបកសម្ពន្ធនោះអាត្មាលើកឡើងនេះមិនមែនអាត្មាភាពស្អប់ចងគំនុំគុំគួនជាមួយបងប្អូន LDP ទេហើយក៏មិនមែនថាអូស្អប់ LDP ទាំងអស់នោះដែរប៉ុន្តែអ្វីដែលអាត្មាភាពលើកឡើងនេះចង់បញ្ជាក់អំពីដំណើរនៃការវិវត្តទៅនៃគណៈបកសម្ព័ន្ធនោះជាចលនាបង្ហាញនៅសេចក្តីគ្រោះថ្នាក់ដូចជាសម្ព័ន្ធដែលកំពុងតែយល់ឃើញថាចលនារបស់សម្ព័ន្ធគឺជាចលនាជួយជាតិពិតប្រាកដអ្នកអាត្មាភាពក៏យល់ឃើញចឹងដែរក៏យល់ឃើញថាចលនារបស់សម្ព័ន្ធមិនមែនជាចលនាជួយចិត្តពិតប្រាកដទេមិនមែនជួយសាសនាពិតប្រាកដទេចលនារបស់សម្ព័ន្ធគឺជាចលនាដែលបង្កប់នៅជាមួយនឹងអំពើហិង្សាដែលបង្កប់ជាមួយនឹងភាពស្អប់ខ្ពើមក្នុងនាមជាបងជាប្អូនក្នុងនាមជាឈាមជ័រខ្មែរដូចគ្នាជាអាចនិយាយបានថាជាក្រុមជ្រុលនិយមអាត្មាសូមនិយាយអញ្ចឹងចុះប៉ុន្តែអាត្មាភាពមិនបានចោតប្រកាន់ទៅលើបងប្អូនអ្នកគ្រប់គ្រង LDP ទាំងអស់នោះទេពីព្រោះអ្វីបានអាត្មាមិនចោតប្រកាន់ពីព្រោះអាត្មាយល់ឃើញថាមនុស្សយើងម្នាក់ម្នាក់មានការគិតណាខុសគ្នាណាជួនកាលការគិតរបស់យើងមានការកម្រិតផ្លូវតែមួយដូចគ្នាមែនប៉ុន្តែការគិតជួនកាលបានត្រឹមមួយខ្នងដៃអញ្ចឹងទៅអ្នកខ្លះគិតបានមួយស្អាមអញ្ចឹងទៅអ្នកខ្លះគេគិតរហូតទៅដល់រាប់ហាត់អញ្ចឹងទៅយ៉ាងណាអាត្មាភាពមិនថាបងប្អូន LDP នោះទាំងអស់អាចនឹងយល់ច្រឡំអាចនឹងយល់ច្រឡំនៅទស្សនៈរបស់ LDP ដែលមានញោមខំវាសនាជាប្រមុខចលនានោះអាត្មានិយាយនេះគឺនិយាយសង្កត់ធ្ងន់ទៅលើប្រមុខចលនារបស់អ្នកគ្រប់គ្រង LDP ទាំងអស់ដែលជាប្រមុខចលនាបង្ហាញនៅភាពគ្រោះថ្នាក់ដល់សង្គមជាតិដល់ប្រជាពលរដ្ឋអាត្មាភាពនៅតែអះអាងអញ្ចឹងហើយអាត្មាភាពលើកនេះអាត្មាភាពមានអំណះអំណានច្បាស់លាស់ហើយអាចនិយាយគ្នាបានណាអាចពិភាក្សាគ្នាអាចតតាំងគ្នាបាននៅកន្លែងណាមួយក៏បានដែរអាត្មាភាពសុខចិត្តបកស្រាយនៅអ្វីដែលអាត្មាភាពលើកឡើង
ហេតុអ្វីបានអាត្មាភាពគិតថាចលនា LDP ជាចលនាគ្រោះថ្នាក់ពីព្រោះអាត្មាយល់ឃើញថា LDP បានកំពុងតែប្រយុទ្ធសាស្ត្រយុទ្ធសិលសិលវិធីដើម្បីសន្តំសន្តំអីសន្តំដួងចិត្តសន្តំវិញ្ញាណរបស់អ្នកស្ដាប់ឲ្យយល់ឃើញនៅអ្វីដែលញោមខំវាសនាលើកឡើងនៅអ្វីដែលញោមខំវាសនាបានបកស្រាយនោះយុទ្ធសាស្ត្រយុទ្ធសិលសិលវិធីគឺធ្វើយ៉ាងណាដើម្បីឲ្យអ្នកស្ដាប់នឹងយល់ឃើញនៅគំនិតទស្សនៈរបស់គាត់បែបនោះពីព្រោះអីពីព្រោះគាត់យល់ឃើញថាប្រជាពលរដ្ឋខ្មែរយើងនឹងខ្សោយការគិតណាស់ហើយការសិក្សារៀនសូត្រការគិតពិចារណានឹងក៏មិនបានជ្រៅជ្រះក៏មិនបានវែងឆ្ងាយដែរអញ្ចឹងគឺគាត់បញ្ចេញនៅគំនិតទស្សនៈមួយគឺគាត់បញ្ចេញនៅយុទ្ធសាស្ត្រយុទ្ធសិលសិលវិធីរបស់គាត់គាត់ទាញយកនៅបុគ្គលណាដែលមាននិស័យអតចរិតកាយយល់ឃើញដូចគាត់នោះឲ្យយល់ឃើញដូចគាត់ឲ្យយល់ឃើញដូចគាត់អាត្មាតែងតែស្ដាប់ LDP ជានិច្ចជាកាលហើយអាត្មាតែងតែនិយាយលេងថាប្រហែលជាអ្នកស្ដាប់ LDP ទាំងឡាយស្ដាប់ LDP បានតិចជាងអាត្មាផងក៏ថាបានដែរឥឡូវបងប្អូនអ្នកគ្រប់គ្រង LDP ទាំងអស់សក្កិតមិនតិចហើយពិចារណាទាំងអស់គ្នាពិចារណាទាំងអស់គ្នាដោយកុំឈរនៅលើអកតេធម៌4យ៉ាងណាកុំលំអៀងព្រោះស្រឡាញ់កុំលំអៀងព្រោះស្អប់កុំលំអៀងព្រោះតែភ័យខ្លាចកុំលំអៀងព្រោះតែល្ងង់យើងបើកបេះដូងឲ្យទូលាយហើយយើងគិតពិចារណាទាំងអស់គ្នាមើលគ្រប់វេទិការបស់ LDP អាត្មាភាពទទួលស្គាល់ថាចំណុចខ្លះអាត្មាទទួលយកបានអាត្មាមិនចោទថាទស្សនៈ LDP ល្អអាក្រក់ទាំងអស់ហ្នឹងណាគឺមានចំណុចល្អដែរប៉ុន្តែចំណុចល្អវាមានចំនួនតិចណាស់ហើយចំណុចអាក្រក់វាមានចំនួនច្រើនហើយចំណុចអាក្រក់ដែលមានចំនួនច្រើននោះអាត្មាភាពនឹងលើកឡើងប៉ុន្តែនៅក្នុងទីនេះអាចនឹងទាញនៅចំណាប់អារម្មណ៍ឲ្យបងប្អូន LDP ទាំងអស់គិតពិចារណាទាំងអស់គ្នាហេតុអ្វីបានជាគ្រប់វេទិកាទាំងអស់របស់ LDP គ្មានលើកអំពីសេចក្តីល្អរបស់ក្រុមមួយរបស់ស្ថាប័នមួយឲ្យបានច្រើនហើយវែកញែកសេចក្តីល្អនិងសេចក្តីអាក្រក់ឲ្យដាច់ស្រឡះពីគ្នាហេតុអ្វីចូលចិត្តរឿងហេតុអ្វីបានចូលចិត្តលើកតែរឿងអាក្រក់របស់ស្ថាប័នមួយហាក់បីដូចជាលើកស្ថាប័ននោះទាំងមូលតែម្ដងមិនបែងចែកថាអូណែនៅក្នុងស្ថាប័ននោះមានបុគ្គលគេល្អអញ្ចឹងអញ្ចឹងគេប្រព្រឹត្តល្អអញ្ចឹងឥឡូវយើងកុំវែងឆ្ងាយណាដូចជាលើកអំពីរឿងស្ថាប័នពុទ្ធសាសនាអញ្ចឹងណាគាត់លើកអំពីចំណុចខ្វះខាតរបស់ព្រះសង្ឃអាត្មាភាពទទួលស្គាល់ថាព្រះសង្ឃមិនមែនល្អទាំងអស់នោះទេវា10អង្គឬមួយ100អង្គវាមាន1អង្គ2អង្គ3អង្គអញ្ចឹងដែរវាខលខូចវាប្រព្រឹត្តខុសធម៌វិន័យអាត្មាភាពទទួលស្គាល់ប៉ុន្តែហេតុអីគាត់មិនយល់ថានេះហើយជាសភាវៈធម្មជាតិ
ជាសភាវៈធម្មជាតិរបស់មនុស្សពធជនវាតែងតែមានកិលេសក្រាស់ទៅដោយសេចក្តីលោភលន់ឬមួយទៅដោយសេចក្តីប្រព្រឹត្តខុសជាធម្មតាណាគាត់លើករឿងអាក្រក់របស់ស្ថាប័នមួយហើយគាត់វាយប្រហារស្ថាប័ននឹងទាំងអស់តែម្ដងណាគាត់មើលងាយអ្នកចេះអ្នកចេះនៅក្នុងស្រុកខ្មែរមិនបានប្រៀបផ្ទឹមនឹងគាត់សំបីតែមួយរយៈនេះគាត់លើកឡើងអំពីលោកម្ចាស់សានសុជាហើយបើសិនជាយើងពិចារណាឲ្យធ្លុះនៅក្នុងនឹងឯទៀតណាយើងពិចារណាដោយថ្លឹងថ្លែងហេតុអីបានជាលោកលើកមកអញ្ចឹងហើយបុគ្គលនោះយ៉ាងម៉េចអាត្មាភាពចង់ចម្រើនពរថាព្រះពុទ្ធសាសនារបស់យើងមិនមែនមានត្រឹមតែសមាធិវិបស្សនាកម្មដ្ឋានតែមួយមុខទេហើយការលើកឡើងរបស់ញោមខឹមវាសនាការលើកឡើងនៃមួយចំណុចនេះมันត្រូវទេណាពីព្រោះព្រះពុទ្ធសាសនារបស់យើងលោកសំដែងថាម៉េចលោកសំដែងថាជាសាសនាបែបវិជាសាស្ត្រជាសាសនាបែបវិជាសាស្ត្រហើយសាសនាបែបវិជាសាស្ត្រនេះវាមានលម្អរបស់វាណាវាមានលម្អបត់ដើមវាមានលម្អបត់កណ្ដាលវាមានលម្អបត់ចុងដែលប្រកបទៅដោយអត្តនិងព្យញ្ជនៈប្រកាសនៅសាសនាប្រមចរិយធម៌ដល់ពុទ្ធបរិស័ទលម្អបត់កណ្ដាលយ៉ាងម៉េចលម្អបត់ចុងយ៉ាងម៉េចលម្អបត់ដើមយ៉ាងម៉េចតើបងប្អូនអ្នកគ្រប់គ្រង LDP យល់ទេសិក្សាបានច្បាស់ទេប្រកបដោយអត្តនិងព្យញ្ជនៈច្បាស់ទេថាប្រកបដោយអត្តហើយនិងព្យញ្ជនៈយ៉ាងម៉េចណាត្រង់ចំណុចនេះតើបងប្អូន LDP អ្នកគ្រប់គ្រង LDP ទាំងអស់យល់ដល់កម្រិតណាហើយសិក្សាអំពីព្រះពុទ្ធសាសនានេះបានដល់កម្រិតណាហើយអ្វីទៅជាឫសគល់នៃព្រះពុទ្ធសាសនាអ្វីទៅជាលម្អរបស់ព្រះពុទ្ធសាសនាអ្វីទៅជាក្លឹមរបស់ព្រះពុទ្ធសាសនានោះតើសិក្សាបានច្បាស់យល់ចូលចិត្តហើយឬនៅនេះហើយញោមខំវាសនាគាត់លើកឡើងតែមួយចំហៀងណាមួយចំហៀងទេលើកតែមួយចំហៀងនឹងហើយគាត់សង្កត់ធ្ងន់វាយប្រហារវាយប្រហារយកតែម្ដងមើលងាយប្រសងអ្នកចេះដឹងនៅក្នុងស្រុកខ្មែរនឹងមិនស្មើនឹងគាត់ណាគាត់ដែលប្រកបដោយអស្មិមានអ្នកបុគ្គលអ្នកប្រាជ្ញដែលពិតប្រកបគេមិនដែលជេរទេប្អូនញាតិញោមពុទ្ធបរិស័ទពុកម៉ែបេះដូងអ្នកប្រាជ្ញបេះដូងបណ្ឌិតមិនដែលជេរទេខ្មាស់ណាស់ពាក្យក្រោតក្រៀនខ្មាស់ណាស់សេចក្តីស្អប់ខ្ពើមត្រកួសបោះបោកព្រះសម្មាសម្ពុទ្ធទ្រង់បានព្យាករអំពីបដិភានរបស់លោកដែលលោកលើកឡើងថាដើម្បីឲ្យព្រះពុទ្ធសាសនានេះមានការរីកចម្រើនឬភិក្ខុសង្ឃដែលចូលមកបួសនៅក្នុងសាសនានេះមានការរីកចម្រើនគឺ
ទៀមទាឲ្យភិក្ខុសង្ឃដែលគោរពប្រណិប័តបន្តពីឆានហើយនោះត្រូវតែមានសមាធិចិត្តមានការចម្រើននៅសមាធិវិបស្សនាកម្មដ្ឋានណាដែលមានភ្នែនហើយមិនកំចាត់ចោលនៅភ្នែននោះដរាបណាមិនបានសម្រេចនៅមគ្គផលទេអ្នកត្រង់ព្យាករបែបនេះគឺព្យាករតាមអធិស្ឋៃនៃឧបនិស្ស័យរបស់សត្វដែលមានអធិស្ឋៃដោយព្រះអង្គយមខំវាសនាគាត់យល់បែបហ្នឹងគាត់សង្កត់ធ្ងន់បែបហ្នឹងតាមការពិតមែនទេណារឿងនេះបើសិនជាបងប្អូនអ្នកគ្រប់គ្រង LDP ទាំងអស់សិក្សាឲ្យបានជ្រៅជ្រះអាត្មាគិតថាប្រហែលជាមិនយល់ច្រឡំទេរឿងនេះនៅក្នុងប្រសូតមួយកន្លែងលោកសំដែងនៅក្នុងនឹងពីរោះណានៅក្នុងសង្គីលោកសូតនៅក្នុងសំដែងនៅក្នុងប្រៃសង្គីលវ័ននោះដែលអគ្គសាវកដ៏ល្បីនៅក្នុងសម័យពុទ្ធកាលនឹងលើកឡើងអំពីបតិភានរបស់លោកដែលលើកអំពីបតិភានការព្យាកររបស់លោកម្អងដូចជាមានព្រះសរិបុត្រព្រះមោគលានព្រះកស្សបៈព្រះអនុរុទ្ធព្រះកង្ខារេវតៈព្រះអនន្តជាដើមលោកលើកឡើងនៅបតិភានរបស់លោកមួយដើម្បីលើកមកដើម្បីបញ្ជាក់អំពីថាព្រៃសង្គីលសោតសង្គីលវ័ននេះរុងរឿងដោយភិក្ខុអង្គណាណោត្រង់ហ្នឹងចង់សម្ដៅថាតើព្រះពុទ្ធសាសនានេះរុងរឿងដោយអង្គណាណោរុងរឿងថ្កុំតកើងដោយភិក្ខុដោយពុទ្ធបរិស័ទអង្គណាណោនឹងលើកឡើងណាហើយអាត្មាមិនបានសម្ដែងទេពុះវែងមែនតើប្រសូតនេះហើយមានអត្ថនៅក្នុងនឹងល្អហើយវាកប់ជាមួយនឹងការអប់រំនៅក្នុងសម័យយើងអញ្ចឹងអាត្មាចង់សម្ដៅថាប្រសងដែលជាអរិយសង្ឃសម័យនោះព្រះសរិបុកមោគលានមហាកស្សបៈអនុរុទ្ធព្រះកង្ខារេវតៈព្រះអនន្តនោះសិតតែមានជំនាញខុសគ្នាទាំងអស់សិតតែមានជំនាញខុសគ្នាទាំងអស់សត្វជាអេតតកៈរៀងខ្លួនហើយប្រសងលោកមិនប្រកាន់មមថាអេអញនឹងវាគ្រាន់បើជាងគេអញនឹងវាអស្ចារ្យជាងគេអញនឹងវាប្រសើរជាងគេមានតែអញទេដែលមានចេះចាំនៅពុទ្ធវចនៈខ្លាំងជាងគេមកកលៀនលោកថាអេមានតែអញទេដែលមានឫទ្ធិអំណាចខ្លាំងជាងគេលោកអត់មានប្រកាន់មមអញ្ចឹងទេលោកមានតែដាក់ទិដ្ឋិចោះហើយស្ដាប់គ្នាទៅវិញទៅមកដោយសេចក្តីស្រឡាញ់ដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាការពិចារណានៅក្នុងអត្ថនៅក្នុងសេចក្តីនោះបានលើកឡើងអំពីបដិភានការព្យាករនឹងហើយយកទៅទូលព្រះដ៏មានព្រះភិក្ខុព្រះដ៏មានព្រះភិក្ខុទ្រង់បានព្យាករថាការលើកឡើងរបស់អ្នកទាំងអស់គ្នាអ្នករាល់គ្នាត្រឹមត្រូវហើយណាត្រឹមត្រូវហើយគ្មានអ្វីខុសឆ្គងទេបានព្រះសរិបុត្រលោកថាតើការលើកឡើងទាំងអស់អងរបស់ខ្ញុំបកណានេះតើមួយណាត្រឹមត្រូវជាងព្រះពុទ្ធទ្រង់សម្ដែងទ្រង់តបថាមនាលព្រះសរិបុត្រការលើកឡើងរបស់អ្នកទាំងអស់គ្នាស្ថិតតែត្រឹមត្រូវទាំងអស់គ្នាត្រឹមត្រូវទាំងអស់គ្នាអញ្ចឹងអាត្មាទាញយកមកវិញថាហេតុអីបានជាញោមខំវាសនាគាត់ប្រកាន់មមនៅក្នុងដំណើររបស់គាត់ការយល់ឃើញរបស់គាត់
ព្រះពុទ្ធសាសនាមិនមែនជាសាសនាអីគាត់យល់បែបហ្នឹងសាសនៈពាក្យជាភាសាបាលីណាបូកនឹងអាយុបច្ច័យមកជាសាសនាបូកទៅសាសនៈពាក្យប្រៀនប្រដៅពាក្យទូមានពាក្យអប់រំបន្ទាត់ឬមួយជាពាក្យបណ្ដាំជាសារលិខិតហើយប្រែមកថាជាមេរៀនទៀតណោះណាអានឹងពេលដែលគាត់ប្រែមកថាសាសនាជាជំនឿការយល់ឃើញរបស់គាត់តាយល់ឃើញបែបហ្នឹងនោះជាការយល់ឃើញរបស់គាត់ទេមិនមែនជាពាក្យពិតទេមិនមែនជាពាក្យរបស់អ្នកប្រាជ្ញទេមិនមែនជាពាក្យរបស់សប្បុរសទេការយល់ឃើញនៅសទ្ធាការយល់ឃើញនៅសាសនាប្រែមកថាជាជំនឿនឹងជាការយល់ឃើញទេជាការយល់ឃើញរបស់គាត់ទេមិនមែនជាពាក្យត្រឹមត្រូវទេចុះសាសនាប្រែមកថាជំនឿហើយចុះសទ្ធាប្រែថាម៉េចចុះសទ្ធាមិនប្រែថាជឿដែរជឿដែរអីមិនជឿទៅដោយបញ្ញាណាចុះព្រះពុទ្ធសាសនាលោកសំដែងថាជាសាសនាបែបវិជ្ជាសាសនោបែបវិជ្ជាសាសយ៉ាងម៉េចតើសិក្សាយល់ដឹងហើយឬនៅត្រង់ចំណុចហ្នឹងបងប្អូន LDP ទាំងអស់ជាទីស្រឡាញ់រាប់អានណាអាត្មាភាពចង់ឲ្យបងប្អូនទាំងអស់សិក្សាអំពីព្រះពុទ្ធសាសនាទ្រឹស្ដីដែលបងប្អូនយល់សពថ្ងៃនឹងថាមេរៀនព្រះពុទ្ធនោះអាត្មាយល់ស្របថាជាមេរៀនទៅចុះលើអាត្មាអនុឡោមទៅចុះពីព្រោះអាត្មាយល់ឃើញថាព្រះពុទ្ធសាសនាជាសាសនាបែបវិជ្ជាសាសណាជាព្រះពុទ្ធសាសនាពិតប្រាកដមិនមែនជាសាសនាដែលយើងយល់ច្រឡំថាជាគ្រិស្តសាសនាមូស្លីមសាសនាទេមិនមែនទេសាសនាទាំងអស់នោះគ្រាន់តែជាលទ្ធិតែប៉ុណ្ណោះណាលទ្ធិណាលទ្ធិសាសនាតើលទ្ធិសាសនាដែលយើងហៅថាលទ្ធិរបស់អ៊ីស្លាមនោះមិនមែនជាសាសនាទេមិនមែនជាសាសនាទេញ៉ាហើយអាត្មាទាញមកវិញញ៉ាមិនទៅវែងហួសទៀតទេចង់បញ្ជាក់ថាការយល់របស់បងប្អូន LDP ហើយចូលមកក្នុងវេទិកាវិញយើងសង្កេតមើលនៅក្នុងវេទិការបស់ LDPគ្រប់វេទិការបស់ LDP ទាំងអស់មិនដែលឃើញញោមខំវាសនាឯណានិយាយល្អអំពីស្ថាប័នមួយណាទេនិយាយតែរឿងអាក្រក់របស់ស្ថាប័នទាំងនោះទាំងអស់មានលើកដំកើងខ្លួនឯងនឹងវាអស់ចាក្រៃលែងណាអស់ចាណាស់ដើម្បីអីដើម្បីនេះហើយជាដែលអាត្មាហៅថាជាយុទ្ធសាស្ត្រជាយុទ្ធសាស្ត្រសិលវិធីដើម្បីសន្តោមនៅអ្នកស្ដាប់ដែលមិនតន់យល់ពីអ្វីដែលគាត់គិតទេឲ្យវាយល់ណាកាលណាដែលគាត់និយាយហើយនិយាយទៀតថាហើយថាទៀតធ្វើហើយធ្វើទៀតគាត់និយាយតែដដែលហ្នឹងដើម្បីអ្នកស្ដាប់នឹងយល់ឃើញពីគាត់ណាកាលណាអ្នកស្ដាប់យល់ឃើញពីរសហើយរុនដំនៅក្នុងផ្លូវចិត្តនៅក្នុងវិញ្ញាណហើយពេលនោះហើយជារឿងគ្រោះថ្នាក់ណាហើយយើងបើកវងកញ្ចក់មើលជួយសង្គ្រោះជាតិបែបម៉េចចលនានឹងជួយសង្គ្រោះជាតិបែបម៉េចជួយសង្គ្រោះជាតិដោយវិធីណាយន្តការ8ចំណុចឬអាត្មាយល់ច្បាស់ណាស់យន្តការ8ចំណុចប៉ុន្តែអាត្មាអត់ទាន់និយាយទេរឿងផ្នែកនយោបាយអាត្មាភាពអត់ទាន់និយាយឲ្យបានស៊ីជម្រៅទេប៉ុន្តែអាត្មាចង់បង្ហាញអំពីលក្ខណៈបុគ្គលសិន
លក្ខណៈបុគ្គលណាពិតណាស់មនុស្សយើងមានល្អមានអាក្រក់ឥតមានបុគ្គលណាមួយល្អឥតខ្ចោះគ្រប់ដបទេវាលែងតែព្រះអរហន្តទាំងឡាយវាលែងតែបុគ្គលដែលបានសម្រេចនៅធម៌ចង់ពោះមុននឹងសម្រេចនៅធម៌ចង់ពោះក៏បុគ្គលនោះឆ្លងកាត់ទៅការខុសការត្រូវដែរមុននឹងបានសម្រេចនោះអញ្ចឹងក្នុងលោកនេះក្នុងសម័យកាលនេះគ្មានបុគ្គលណាមួយល្អគ្រប់ដបទេរួមទាំងអាត្មាភាពផងដែរប៉ុន្តែគាត់ថាល្អនោះវាកម្រិតណាអាក្រក់នោះវាកម្រិតណាតែប៉ុណ្ណោះឯងហើយគាត់លើកឡើងថ្មេះតេះឌៀលហើយតេះឌៀលទៀតលើកហើយលើកទៀតណាបើសិនជាគាត់លើកតែបុគ្គលម្នាក់ហើយគាត់វិញនិយាយថាអូណែនៅក្នុងសាសនានេះណាមានប្រសងច្រើនណាស់ដែលលោកចេះគោរពប្រណិប័តលោកច្រើនណាស់ដែលល្អប៉ុន្តែគាត់ដែរនិយាយទេគ្រប់វេទិកាទាំងអស់គាត់ដែរនិយាយទេគាត់មានតែរិះគន់ហើយហាមប្រាមថាស្ដាប់លោកធម្មីចាទាំងអស់នោះប្រយោជន៍អីខាតទៅពេលវេលាខាតទៅលុយកាក់ប្រយោជន៍ស្អីកតំតំហ្នឹងកតំតំហ្នឹងស្រួមអីគាត់និយាយអញ្ចឹងមានវិន័យការប្រព្រឹត្តខុសគ្នាហេតុអីគាត់យល់បែបហ្នឹងពីព្រោះគាត់ទាញដើម្បីកុំឲ្យអ្នកស្ដាប់ទាំងឡាយស្ដាប់ចូលចិត្តណាកុំឲ្យអ្នកទាំងឡាយដែលគ្រប់ត្រួត LDP នោះស្ដាប់ប្រសងណាឲ្យស្ដាប់តែគាត់តែម្នាក់បានហើយឲ្យយល់ឃើញថាគាត់តែម្នាក់បានហើយណាឲ្យស្ដាប់តែគាត់តែម្ខាងទៅបានហើយបុគ្គលដទៃផ្សេងទៀតគ្មានអីអស្ចារ្យទេគ្មានអ្វីប្រសើរទេណាអញ្ចឹងអាត្មាភាពគ្រាន់តែលើកឡើងមកចំណុចនេះណាហើយនៅក្នុងយុទ្ធសាស្ត្រយុទ្ធសិលសិលវិធីនេះអាត្មាភាពមិនតន់លើកអស់ទេនៅច្រើនណាស់ណាបន្ទាប់ពីគាត់មានមโนគមវិជ្ជាបែបយុទ្ធសាស្ត្រយុទ្ធសិលសិលវិធីនឹងហើយណាយុទ្ធសាស្ត្រគាត់នោះបានបង្កើតឡើងនៅជាក្រុមមួយទៀតផ្សេងពីនឹងទៅទៀតណាអាត្មាភាពនឹងនិយាយរឿងនឹងពេលក្រោយប៉ុន្តែអាត្មាគាត់នៅលើកប៉ុណ្ណឹងបាននៅលើកប៉ុណ្ណឹងមកគ្រាន់តែជាគតិសម្រាប់ឲ្យបងប្អូនពិចារណាមើលតើអ្វីដែលអាត្មាលើកឡើងនេះវាត្រឹមត្រូវទេវាពិតប្រាកដទេណាអញ្ចឹងអាត្មាភាពសូមអរព្រគុណខ្ញុំកណារសូមអរព្រគុណនិងអរគុណណាសូមចម្រើនពរ